សួស្តីបងប្អូនសូមបងប្អូនទស្សនានៅការរៀបចំនឹងដង្ហែបង្កាន់ស្លារបស់កូនប្រុសដើម្បីនឹងចូលមកនៅក្នុងសង្គមគ្រួសាររបស់កូនស្រីពេលវេលានេះកូនប្រុសកំពុងរៀបចំដង្ហែចូលមកមានជាមិត្តភក្តិបងប្អូនសាច់ញាតិសាច់សាលោហិតទាំងអស់គ្នានិងព្រមទាំងមេបាលោកអាចារ្យនិងលោកមេបាខាងស្រីដែលបានទទួលនៅលោកចៅមហារបស់ខាងកូនប្រុសដើម្បីអញ្ជើញចូលមកនៅគេហដ្ឋានរបស់កូនស្រីពេលវេលានេះបងប្អូនសាច់ញាតិលោហិតលោកយាយលោកតាបានរងចាំទទួលនៅភ័ព្វភាបណ្ដាការរងចាំនៅបង្កាន់ស្លារបស់កូនប្រុសដែលដង្ហែចូលមកកាន់នៅរោងការរបស់កូនស្រីកម្មវិធីអាពាហ៍ពិពាហ៍របស់កូនខ្មែរយើងគឺថាមានដូចជាអ្នកឯងមុនដំបូងកូនប្រុសមានដង្ហែកាន់ស្លាដើម្បីចូលមកចំណងចង់របស់កូនស្រីពេលនេះហើយបងប្អូនទាំងអស់គ្នាសូមរងចាំនូទស្សនាមើលលោកអាចារ្យលោកមេបានិងលោកផ្លូវចៅមហាលោកផ្លូវចៅមហាកំពុងរៀបចំនឹងសុំផ្លូវដើរចន្ទើឡើងរៀបចំនឹងសុំនៅកូនស្រីដើម្បីធ្វើផ្លូវដើម្បីដង្ហែកាន់ស្លាចូលមករៀបការជាមួយនឹងកូនស្រីនៅក្នុងគេហដ្ឋានដូច្នេះសូមបងប្អូនមើលទស្សនានៃការរៀបអាពាហ៍ពិពាហ៍របស់កូនខ្មែរនៅកម្ពុជាក្រមរៀបអាពាហ៍ពិពាហ៍មានបង្កាន់ស្លាមានលោកយាយលោកតាបងប្អូនសាច់ញាតិដែលបានអញ្ជើញមកពីទីជិតទីឆ្ងាយរួមជាមួយនឹងសង្គមគ្រួសារកូនស្រីចាប់ដៃគ្នាធ្វើជាគូស្វាមីភរិយារហូតអនាគតនឹងជីវិតនឹងហើយគឺជាលោកមេបាដែលកំពុងទទួលនៅបង្កាន់ស្លារបស់គូនប្រុសកូនស្រីនៅស្រុកប្រលានមានជ័យចុងប្រលានចំណែកកូនប្រុសវិញ